Chị bắt đầu tên này, xong xa cũng rõ ca tạm tạm sát đạp rộp bảo vật chủ khám mạch của KPO tại sai chân bị tích rộng lòng bích rọt California, xã rọt America. Lúc đạp đầu tên này, xong mà chân tạm tạm sát đạp nâng mê tạc phô rộ miền bảo trạm thang ngay bị tích rộng nông bình. ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីណិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ8រោចខែបូឆ្នាំវកអាសាសៈពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី20ខែមករាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានពលករខ្មែរស្នើអាជ្ញាធរថៃធ្វើកោបកម្មប្រឆាំងក្រសួងការងារកម្ពុជានៅមុខស្ថានទូតកម្ពុជាប្រចាំប្រទេសថៃលោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាបានសម្រេចដាក់ពាក្យប្តឹងថៃមួយករណីទៀតលើលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈ លោកហ៊ុនសែនហៅអង្គការក្លូបលវីណេសថាឈ្កួតលីលានិងថាអយតរៀនបន្តទៀតបទវិភាកស្ដីអំពីការមិនទទួលស្គាល់ការពិតជាមួយការបិទបាំងកំហុសមិនមែនជាភារកិច្ចរបស់អ្នកដឹកនាំអត្តបទចំណេះដឹងទូទៅស្ដីអំពីសុបិននិងការពិតវគ្គទី2ភាគទី80ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសម្ភាសន៍ស្ដីអំពី ការចងសម្ព័ន្ធភាពគណៈបកផ្នែករួមរួមជាតិនិងគណៈបកយុទ្ធសាស្ត្រជាតិខ្មែរចាអរលោកអ្នកនាងជាទីមេត្រីលោកដាប់តតនេះនាងខ្ញុំសូមជូននូវព័ត៌មាន ពលករខ្មែរស្នើអាជ្ញាធរថៃធ្វើកោបកម្មប្រឆាំងក្រសួងការងារកម្ពុជានៅមុខស្ថានទូតកម្ពុជាប្រចាំប្រទេសថៃលោកពេជ្រវិស្នារីកាជូនព័ត៌មាននេះពលករខ្មែរដែលបានចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃរាប់រយនាក់បានស្នើដល់អាជ្ញាធរជាតិថៃសូមធ្វើកោតកម្មប្រឆាំងនឹងការលើកឡើងរបស់ក្រសួងការងារកម្ពុជាដោយចោទថាពួកគេមិនបានបង់ប្រាក់ថ្លៃលិខិតឆ្លងដែននៅបានគ្រប់ចំនួន លោកជ័យតេជះអាយុ36ឆ្នាំដែលជាតំណាងពលករពលការនីខ្មែរប្រមាណជា500នាក់ដែលកំពុងបម្រើការងារនៅក្នុងប្រទេសថៃបានស្នើសុំធ្វើកោតកម្មរយៈពេល3ថ្ងៃនៅមុខស្ថានទូតកម្ពុជាប្រចាំទីក្រុងបាងកកប្រទេសថៃចាប់ពីថ្ងៃទី23រហូតដល់ថ្ងៃទី25មករាឆ្នាំ2017ខាងមុខនេះដោយយោងតាមលិខិតរបស់ពួកគេផ្ញើទៅកាន់អគ្គស្នងការនគរបាលជាតិប្រទេសថៃចុះកាលពីថ្ងៃទី17ខែមករា បើតាមលិខិតនេះលោកជ័យតេជះនិងពលករពលការនីប្រមាណជា500នាក់បានប្រមានធ្វើកោតកម្មទាមទារសុំលិខិតឆ្លងដែនដែលពួកគេបានធ្វើចាប់តាំងពីឆ្នាំ2014មកនិងបដិសេធការចោទប្រកាន់របស់ក្រសួងការងារកម្ពុជាដែលបានចោទថាពួកគេមិនបានបង់ប្រាក់គ្រប់ចំនួននិងតម្រូវឲ្យបង់ប្រាក់បន្ថែមដើម្បីទទួលបានលិខិតឆ្លងដែនខ្ញុំពេជ្រវិស្នាវិទ្យុខ្មែរប៉ុស KPO ភ្នំពេញ លោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាបានសម្រេចដាក់ពាក្យប្តឹងថៃមួយករណីទៀតលើលោកសំរងស៊ីពីបទបរិហាកេរ្តិ៍ជាសាធារណៈលោកឈឹមគឹមត្រីរាយការណ៍ជូនព័ត៌មាននេះអ្នកខ្លាំមើលស្ថានភាពសង្គមនិងនយោបាយលោកគឹមសុខបានបង្ហាញការមិនឯកភាព
ជាមួយនឹងលោកហ៊ុនសែននិងកញ្ញាធីសវណ្ណថាដែលបានសម្រេចដាក់ពាក្យបណ្ដឹងខែមួយករណីទៀតលើលោកសាមណាស៊ីពីបាត់បរិហាគេជាសាធារណៈលោកគឹមសុកលើកឡើងថាការបណ្ដឹងផ្ដោតគ្នាបែបនេះគឺគ្រាន់តែជាការបំបីបំបាក់ដៃគូប្រកួតប្រជែងនយោបាយរបស់ខ្លួនដើម្បីកុំឲ្យងើបមុខមកប្រកួតជាមួយខ្លួនបានតែប៉ុណ្ណោះលោកចាត់ទុកថាអ្វីៗដែលលោកហ៊ុនសែនធ្វើនៅពេលនេះថាជារឿងគ្មានប្រយោជន៍ដល់ប្រទេសជាតិនិងជាការជ
ដាក់ពីបណ្ដឹងរបស់លោកហ៊ុនសែននេះធ្វើឡើងក្រោយការប្រកាសរបស់កញ្ញាធីសវណ្ណថាដាក់ពីបណ្ដឹងលើលោកសំណាងស៊ីទៀមទាសងជំងឺចិត្តចំនួន 25,000 ដុល្លារសហរដ្ឋអាមេរិកក្រោមការចោទប្រកាសលើលោកសំណាងស៊ីថាបានប្រព្រឹត្តបទល្មើសបរិហាកេរ្តិ៍នាងនៅធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់នាងការពីថ្ងៃទី14ខែមករាកន្លងទៅថ្មីៗនេះប្រធានគណៈបក្សសង្គ្រោះជាតិលោកសំណាងស៊ីបានថ្លែងន
ายจัดการกันหนักปักสังกูชีดผลตายลอยจำนวนมูลินดอลลาร์นี้ลูกทาหักขมิ้นเคืองจนนะหรือก็สถาบันนามวยระหว่างประเทศชีดจิ้งมกอันตราคมุเต้ลูกซำแดงซีจัดตัวการดาวลอยท้าชีดตึงเวอร์อักกรอกขอชโกงเนื่องจากปราบปรามลอยรถได้ชีดตึงเวอร์ปกระลุยลูกกีติดบานจัดตัวการเลือกหลังระหว่างลูกซำแดงซีท้าชีดการบังเพลิดเพลินปักปอดดอกเกตอยู่ระหว่างลูกคนไซน์ลูกกีติดเป็นเจ้าท้าอำเภอได้ลูกซำแดงซีบานประพฤติคือจิกาอ่างบังเพลิดเนื่องจากการตำแหน่งของฮอดอยอ่ะสนจิตได้บานจอดประกันมูลบังคับตัวบีกาปัดนั่งขนมเจตนาตัวจริตบังพ้อนซาธิรณะมาเตจีดังอันตรายชีดได้ทวายปักปอยันทุนงอดอกเกตอยู่นั่งเกิดสับระหว่างลูกคนไซน์จำในนักขนมบันดังระหว่างขยะที่สวรรค์ท้าและจีอาติตักสกามจุนระหว่างคณะปักสังกูชีดนั่การจอดประกันระบบลูกซำแดงซีนี้คือจิกาบริหารเกดได้ปะปอดกันตะยุนั่งเกชมูระบบนี้ยังเปลี่ยนบันดังเราได้นี่บันต่อท้าอำเภอระบบลูกซำแดงซีชื่อตั้งเวอร์ละเมอฉบับได้เตรียมบ้านกับนอตฉบับละเมอบริหารเกจีสาธิรณะบ้านละเมอได้เมียนใจในขนมปังที่ตัวเมตระใบเลยพรำในการโปรโมตในประเทศจีนในจักรกัมพูชีได้เตรียมบ้านประกาศหอยปลาปลาแปมหักสัตว์ในประเทศจีนในจักรกัมพูชีตามประเทศเกิดกรรมจอดไงทีมสามซับข้าวิจการชั้นนำปีบอลประมุนแต่โตนังการดับเปลี่ยนบันดังทุนทุนแบบนี้โลกิมสกบานเจ้าชื่อสมนุท้าตาอับซอกหรือก็ดักย้ายหรือรบนักมันเคยละบายอย่าไว้เมื่อรอจึงนี้เติมน้ำเพียรเลิกไม่ได้ประดับดังโรคเลยโลกิมสกบัญเชียท้าบัสันกินเนตังปีคลังเมนุกู้แต่ปราปราไปเรื่อยนี้ผู้ใดกินเนตังโยกกอดตรอลขมายได้เวียดนามกับปุ้งกับปรุงสับไงหมกได้จิกรรมสัตการกับระบบขมายบิ้งโลกบันต่อท้าบ้านน้องในฝูงแบบนี้มนุษย์ขมายครบนันดิกาในครบตือตีตูแจงไปพบลบนั่งความโตนั่งเป็นจัดขยมชำกมตรีวิชุขมายปอกเคพีออในการบริธนีพนมปิงโลกคนสั้นหาองค์การ global witness ท่าชกูดลีเลียนังท่าออยเตเรียนบรรตอติดโลกสักสานจุมรีบจูนนปอร์มินีประมุขรถทับิบากัมพูชีได้เตโจรุ่มประจุมในประเทศสวีบานเป็นชิ้นปฏิกรรมทุนทุนได้หาองค์การอันตรายจีด global witness ท่าชกูดลีเลียบรรตอปีองค์การคลอมเมอร์ปะเรทานมุนีสนาอเมริกาบันดังโลกคนสั้นเจนปีวิติกาเศรษฐกิจปีพบโลกในเลอเฟซบุ๊กรบโลกในยุโรปมันไตรนี่ทั้งไงสกนี้ลูกคนแสนบานฉลายตบหนึ่งองค์การระจีด global witness โดยลูกหาองค์การนิท้าชกุดลีลีโดยปรับดอลมันเตรย์หนึ่งบุคลากรบมราการงี้ขนมองค์การนี้เอาตัวโจรีในสลาบันแทนทีองค์การระจีด global witness ได้จีองค์การได้มีมูลฐานในสหรัฐอเมริกบานนำพิวนิวดอลประเทศสวีบัตวีหนึ่งมันดังโลกกับเอาโจรุ่งเวทิกาเศรษฐกิจอันระจีดโดยองค์การนิจัดตกลูกคนแสนท่าจะจุดประกาศเฟือบาปรัดกลุ่นไอ้เนคหนงศึกได้ทลายกาเจมส์ไซกาปิดง่ายปดตีดับลมใบคายแมกราอังกาคลับบอลวิทเน่บานตุ้ยอ้อยเนียรีบจอมเวติกาเซนต์กับปีพบโลกในติกรองดาวส์ประเทศสวีบันดังโลกหุ่นสายกับเอาโจรวมกรรมวิธีเวติกานี้ดับใบโฆษณาเตะเตี้ยเนียวินิโยปีกราประเทศเพื่อจะได้กูเป็นเจ้ากรรมหนุ่มตีอังกาคลับบอลวิทเน่ก็บานรีก้นท้าการดังนั้นระบาดโลกคนสายทั่วอ้อยประเทศกัมพูชีทัดในชงายปีโกดาวในการจองบ้านระบาดเนื้อวินิยุกและสาขาบังคับเชื่อประปวนในการทั่วตกบกมันเลยเลือดเนื้อนโยบายประชังการทั่วตุรนกรรมสำลับรุมลบเสร็จมนุษย์การจับเนื้อริก้นดับปนเทนิกีนังการกระดาบกระดาบเศรษฐกิจระบาดครูซาตะโกลหุ่นเจดามเนื้อคลอมเมอร์การพิวัตรสังคุมหนึ่งนโยบายและกำซอกบานในดังท้า
ប្រតិកម្មរបស់លោកហ៊ុនសែនធ្វើឡើងដោយពុំសមរម្យនិងមានពាក្យសម្ដីអសីលធម៌ក្នុងនាមជាថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជាលោកថាការឆ្លើយតបបែបនេះរបស់លោកហ៊ុនសែននឹងធ្វើឲ្យកម្ពុជាបាត់បង់កិត្តិយសលើឆាកអន្តរជាតិនិងប្រយោជន៍ជាតិចំណែកអ្នកវិភាគបញ្ហាសង្គមនិងនយោបាយគឺលោកមាសនេះក៏បានរិះគន់ចំពោះការឆ្លើយតបរបស់លោកហ៊ុនសែន ថាពុំត្រឹមត្រូវក្នុងនាមជាថ្នាក់ដឹកនាំរូបលោកនិយាយថាលោកហ៊ុនសែនគួរឆ្លើយតបតាមបែបការទូតនិងពិនិត្យលើរបាយការណ៍របស់អង្គការនីតិមុនសិនទើបជាការល្អខ្ញុំសុកសានរជុកខ្មែរប៉ុស KPR រាយការណ៍ពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះ បទវិភាកស្ដីអំពីការមិនទទួលស្គាល់ការពិតជាមួយការបិទបាំងកំហុសមិនមែនជាភារកិច្ចរបស់អ្នកដឹកនាំចាសសម្រាប់បទវិភាកនេះជំរាបជូនដល់លោកសុវណ្ណរាធីសង្គមប្រជាធិបតេយ្យគឺបណ្ដុំឲ្យមានការចូលរួមពីសំណាក់អង្គការសង្គមស៊ីវិលនិងបកប្រឆាំងដែលមានភារកិច្ចនឹងទូនីតិធ្វើជាកញ្ចក់សង្គមក្នុងការឆ្លុះបញ្ចាំងតាមផ្លូវសេរីភាពនៃការបញ្ចេញមតិក្នុងនៃរិះគន់ស្ថាបនា ពីទង្វើដឹកនាំរបស់រដ្ឋាភិបាលឬបកកណ្ដាលនាយទៅលើសេវាកម្មសាធារណៈរបស់រដ្ឋគឺអភិបាលកិច្ចល្អនៃរដ្ឋបាលសាធារណៈនេះទេរដ្ឋក្នុងរបបសេរីពហុបកគេមិនត្រូវចាត់ទុកបកប្រឆាំងឬសង្គមស៊ីវិលក្តីជាសត្រូវនយោបាយឬអភិវឌ្ឍឡើយតាមពិតទៅត្រូវទុកជាដៃគូដើម្បីកសាងសន្តិភាពសេរីភាពយុត្តិធម៌និងកិច្ចការសង្គមកិច្ចជាដើម មេដឹកនាំក្នុងសង្គមសេរីភាពចាំបាច់ត្រូវឈរលើគោលការណ៍នៃគោលនយោបាយជាក់លាក់របស់ខ្លួនគឺតម្លាភាពនិងគណៈនយោបាយសម្រាប់កិច្ចការដឹកនាំមួយមិនមានបកពួករឺគ្រួសារនិយមដោយមិនដើរតាមគន្លងច្បាប់រដ្ឋតាមអំណាចឬអំណាចឈ្នះសិទ្ធដែលវាងាយនឹងគ្រោះថ្នាក់បំផុតក្រោមឥទ្ធិពលពុករលួយក្នុងប្រព័ន្ធដឹកនាំការិយាធិបតេយ្យឲ្យធ្លាក់ចូលទៅក្នុងជំរាលដ៏រអិលនៃជ្រោះវិបត្តិសង្គម នេះយើងបន្តនិយាយទៅដល់ការកើតក្តីព្រួយបារម្ភរបស់អ្នកដឹកនាំដែលអាចនឹងប្រើប្រាស់អំណាចហួសព្រំដែនដោយប្រើឥទ្ធិពលយករដ្ឋស្ថិតក្រោមការគ្រប់គ្រងដោយកងយោធានិងប៉ូលីសឲ្យដើរប្រះចាកពីគោលការណ៍លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាពក្នុងយថាហេតុដែលនឹងអាចកើតមាននៅថ្ងៃណាមួយជាក់ជាមិនខានផងនោះស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នត្រូវបានគេមើលឃើញថាបកប្រឆាំងឬសង្គមស៊ីវិល ហាក់បីដូចជាសត្រូវរបស់រដ្ឋាភិបាលឬបកកណ្ដាលហើយរាល់ការរិះគន់របស់បកប្រឆាំងឬ NGO គឺជាទស្សនៈបែបពុឧទាមឬជនអកតិក្រោមរូបភាពឆ្លើយតបពីមន្ត្រីរដ្ឋឬអ្នកដឹកនាំទៅឲ្យអ្នករិះគន់ដែលគ្រាន់តែអនុលោមដើរតាមបន្ទាត់ច្បាប់រដ្ឋធម្មនុញ្ញឬដើរតាមកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សជាសកលត្រូវប្រតិកម្មចោទប្រកាន់ថាពួករិះគន់ជាជនបង្កវិធានសេនា ដោយការលៀបពណ៌ការញុះញង់និងប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលនាំឲ្យអស្ថិរភាពនិងការបំផ្លាញសន្តិភាពជាដើមហើយមិនតែប៉ុណ្ណោះទៀតសោតការរិះគន់ការទាមទារសិទ្ធិសេរីភាពក៏ត្រូវបានផ្ដល់ជាកាដូហិង្សានយោបាយបាញ់សម្លាប់វាយតប់និងចាប់មនុស្សដាក់គុកពីសំណាក់អ្នកកាន់អំណាចក្រោមទិដ្ឋភាពច្បាប់តុលាការជាឧបករណ៍នយោបាយបង្កើតព្រឹត្តិការណ៍ចោទប្រកាន់ឲ្យចេញជាបទល្មើសដោយហេតុផលថា ធ្វើឲ្យសង្គមវឹកវរបង្កភាពអនាធបតេយ្យពិបាកដល់កិច្ចការដឹកនាំរបស់រដ្ឋបើទោះបីពិភពលោកមើលឃើញសង្គមកម្ពុជាបាននឹងកំពុងតែញាំញីទៅដោយភាពអយុត្តិធម៌នៃប្រព័ន្ធតុលាការពុករលួយឬស្ថិតក្រោមសម្ពាធនយោបាយក្តីបញ្ហាការបំផ្លាញសម្បត្តិធនធានធម្មជាតិព្រៃឈើរ៉ែត្រីនិងការរំលោភបំពានដីធ្លីប្រជារាស្ត្រទៀតសោតបន្ថែមជន់ទុកលើទុកពីជីវភាពក្រីក្រនៃបំណុលរបស់រាស្ត្រជាមួយការឈឺចាប់ ពីការប្រត់ប្រាស់នារីប្តីប្រពន្ធកូនចៅឪពុកម្ដាយតាយាយនិងបងប្អូនក្នុងគ្រួសារព្រោះតែចំណាក់ស្រុកដើម្បីបន្តជីវិតរស់នៅនឹងការសបំណុលជំពាក់គេដែលចំណោទបញ្ហាទាំងអស់នេះតើវាអាចជាការឆក់ល្វើយរបស់អ្នកដឹកនាំនឹងការខ្វះឆន្ទៈឬការមិនបានយកចិត្តទុកដាក់ឲ្យបានជាក់លាក់នៃរបៀបគ្រប់គ្រងបែបកិច្ចការរដ្ឋបាលសាធារណៈ
ប៉ុន្តែទាំងធ្វើអសកម្មទាំងនេះមិនត្រូវបានឆ្លើយតបពីរដ្ឋអំណាចដោយព្រឹត្តកម្មវិជ្ជមានឡើយក្រៅពីវិបបបដិសេធមិនទទួលខុសត្រូវថារដ្ឋអំណាចខ្លួនខុសឆ្គងម្ដងណាទេពលគឺមានបន្ទោបែបអតិថិជនហៃអើហៃអើគ្រប់តរពីពួកបរិវារបពួររបស់បរិវាររដ្ឋមានអំណាចនានាថាកំពុងតែបានដើរលើផ្លូវត្រូវហើយបើគ្មានពួកខ្លួនមកដោះសពថ្ងៃនេះម្លេះកម្ពុជាគ្មានការអភិវឌ្ឍរីចម្រើនបានទេតាំងតែពីបាតដៃទៅទេមក ការប្រើប្រាស់នយោបាយបញ្ចេញបញ្ចើបញ្ចូលលើកជើងអ្នកដឹកនាំរបស់ខ្លួនប្រះចាពីទង្វើពិតដែលខ្លួនកំពុងតែគ្រប់គ្រងអំណាចព្រោះតែការខ្វះតម្លាភាពនិងគណនេយ្យភាពវាមិនខុសពីនាំគ្នាចាយប្រាក់ដុល្លារខ្លាំងខ្លាយហើយនៅទីបំផុតគឺត្រូវទទួលរងគ្រោះថ្នាក់ទាំងអស់គ្នាមិនថាធ្លាក់ដល់ខ្លួនពួកគេក៏ដូចជាធ្លាក់ដល់សង្គមរបស់ពួកគេនិងប្រជាពលរដ្ឋរបស់ខ្លួនផងដែរ ក្នុងខណៈដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិបានមើលឃើញពលរដ្ឋខ្មែរមិនទាន់បាត់យំសោកពីការបាត់បង់ដីធ្លីការឈឺចាប់និងតុលាការការជិះជាន់សិទ្ធិសេរីភាពដល់ប្រជារាស្ត្រជាម្ចាស់ឆ្នោតព្រៃឈើរ៉ែត្រីអចលនទ្រព្យរបស់រដ្ឋដែលជាមរតករបស់ខ្មែរត្រូវក្លាយជាទ្រព្យរបស់អ្នកកាន់អំណាចនិងក្រុមគ្រួសារបពុរបស់ពួកគេហើយអ្នកកាន់អំណាចរំពាត់ជួបជុំបញ្ជាតំណែងដោយត្រកូលសន្តិវង្សបែបគ្រួសារនិយមតាមមាគា អ្នកដឹកនាំបន្តត្រកូលមិនមែនជាអ្នកដឹកនាំបន្តវេននៅឡើយទេដូច្នេះនៅក្នុងទិដ្ឋភាពរួមក្នុងយុគសម័យ Facebook គួរណាស់តែអ្នកដឹកនាំរដ្ឋឬសមីក្រសួងស្ថាប័នត្រូវទទួលខុសត្រូវពីការពិតខ្លះទៅដើម្បីជាកំណែទម្រង់រដ្ឋឬឈានទៅរកការលុបបំបាត់ទាំងស្រុងដើម្បីកសាងទំនុកចិត្តបញ្ចប់ការឈឺចាប់កុំឲ្យជាតិនឹងរាសគ្រោះថ្នាក់ខ្លាយជាជំងឺមហារីកនៃការបាត់បង់កិត្តិយសនៃមេដឹកនាំឬបាត់បង់សេចក្តីថ្លៃថ្នូរតម្លៃប្រជាជាតិខ្មែរ ហើយវប្បធម៌បិទបាំងលាក់លៀមបែបដឹកនាំកុហកភូតភរបញ្ចែកបញ្ចាពិសេសអ្នកនាំពាក្យសូមមេត្តាកុំនាំសារឬសម្ដីហួសពីការពិតនិងប្រតិកម្មការពារម្ចាស់ដោយការបិទបាំងដែលមិនទទួលខុសត្រូវកំហុសរបស់ពួកខ្លួនព្រោះតែឥទ្ធិពលចវាយនៅពីក្រោយខ្នងដែលមានឆន្ទៈមិនស្មោះត្រង់ជាតិគួរតែបញ្ចប់វាទៅដែលទង្វើអាក្រក់ទាំងនេះមិនឆ្លុះបញ្ចាំងពីការពិតទៅថ្ងៃខាងមុខទេ ក្រៅតែពីជួបក្តីអន្តរាយមិនត្រឹមតែធ្លាក់ទៅលើខ្លួនឯងទេគឺរីករាលដាលដល់អ្នកដទៃពិសេសវាជាគំរូដល់សមគ្រប់បំផុតសម្រាបមនុស្សជំនាន់ថ្មីឈាមថ្មីគំនិតថ្មីដែលពួកគេត្រូវការដើរលើផ្លូវស្អាតស្អំបន្តវេនចំពោះទៅមុខដោយគ្មានវិបដិសារីជេរស្ដីដល់ពួកគេ ចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីសុបិនកាពិតវគ្គទី2ភាគទី80ការបូកសរុបព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាពីឆ្នាំ1830ដល់ឆ្នាំ2000 ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលខ្ញុំបាននិយាយរៀបរាប់ជាហូរហែមកនេះលាតសន្ធឹងពីពេលអាណានិគមនិយមបារាំងមកទល់នឹងឆ្នាំ2000នៅក្នុងរយៈពេលជាង1សតវត្សកន្លងមកនេះប្រទេសកម្ពុជាបានឆ្លងកាត់សម័យកាលជាច្រើនពីឆ្នាំ1830ដល់ឆ្នាំ1963គឺសម័យអាណាព្យាបាលបារាំង នៅក្នុងសម័យកាលនោះការបះបោប្រឆាំងនឹងវត្តមានបារាំងមានជាហូរហែរហូតដល់បារាំងសុខចិត្តផ្ដល់ឯករាជ្យឲ្យខ្មែរនៅឆ្នាំ1963តាមការទាមទារដ៏ទទូចរបស់ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុ ពីឆ្នាំ1960ដល់ឆ្នាំ1970ប្រទេសកម្ពុជាស្ថិតនៅក្នុងសន្តិភាពក៏ពិតមែនប៉ុន្តែការប្រទាញប្រទង់គ្នារវាងអ្នកនយោបាយអភិរក្សនិយមនិងកុម្មុយនីស្តបានរុញច្រានប្រទេសបន្តិចម្ដងៗឆ្ពោះទៅរកសង្គ្រាមរវាងម្លុកលោកសេរីនិងលោកកុម្មុយនីស្តនៅឥណ្ឌូចិនសម្ដេចនរោត្តមសីហនុ ប្រកាសខ្សែបន្ទាត់នយោបាយរេតរ៉ុកប្រទេសកុម្មុយនីស្តចិននឹងយួនដែលក្រោយពេលបារាំងចេញបាត់ទៅមានមហិច្ឆតាចង់ដើរទួចជំនួសបារាំងនៅឥណ្ឌូចិនប៉ុន្តែអូដមស៊ីណៃលន់នុលនិងអ្នកអង្គម្ចាស់ស៊ីសវត្តសេរីមតៈមិនយល់ស្របនឹងនយោបាយនេះរបស់សម្ដេចនរោត្តមសីហនុទេនៅថ្ងៃទី15ខែមីនាឆ្នាំ1960 សភាទាំងពីរដែលបានតែងតាំងសម្ដេចនរោត្តមសីហនុជាប្រមុខរដ្ឋបានទម្លាក់ព្រះអង្គពីអំណាចវិញដើម្បីដេញកងទ័ពវៀតកុងនិងវៀតណាមខាងជើងចេញពីទឹកដីខ្មែរ
ពីឆ្នាំ1970ដល់ឆ្នាំ1970ប្រទេសកម្ពុជាបានកសាងរបបសាធារណរដ្ឋលើកទី1នៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាប៉ុន្តែត្រូវប្រឈមមុខនឹងកងទ័ពវៀតណាមកុម្មុយនីស្តប្រមទាំងកងទ័ពខ្មែរក្រហម គឺក្រុមអ្នកកុម្មុយនីស្តជាតិនិយមដែលបានរំដោះខ្លួនចេញពីកុម្មុយនីស្តវៀតណាមហើយចូលទៅក្នុងបរិបទនៃបដិវត្តកុម្មុយនីស្តចិនទោះមានទំនាស់បែបនេះក្តីក៏នៅទីបំផុតកងទ័ពខ្មែរក្រហមនិងកងទ័ពវៀតណាមកុម្មុយនីស្តបានវាយរលំរបបសាធារណរដ្ឋខ្មែរបានទាំងស្រុងពួកខ្មែរក្រហមឡើងមកកាន់អំណាចនៅខែមេសាឆ្នាំ1979ប៉ុន្តែដោយបង្កវិនាសកម្មច្រើនពេកក្របខ័ណ្ឌកម្ពុជាប្រជាធិបតេយ្យរបស់ខ្មែរក្រហមបានត្រូវអតីតសម
ក្រោយការគៀបសង្កត់ពីសំណាក់សហគមន៍អន្តរជាតិជាពិសេសពីសំណាក់ប្រទេសចិននិងមជ្ឈិមប្រទេសវៀតណាមត្រូវបង្ខំចិត្តដកកងទ័ពចេញអស់ពីស្រុកខ្មែរ នៅខែកក្កដាឆ្នាំ1989សន្និសីទអន្តរជាតិទីក្រុងប៉ារីសបានសម្រេចបញ្ចប់សង្គ្រាមនៅកម្ពុជាពលគឺសង្គ្រាមរវាងបងប្អូនកុម្មុយនីស្តទាំងពីរដែលបានធ្វើឲ្យប្រទេសធំធំជាច្រើនជាប់ពាក់ព័ន្ធជាមួយផងដែរនៅថ្ងៃទី 23ប្រាំបួនរយកៅសិបពីរអង្គការសហប្រជាជាតិបានធ្វើអន្តរាគមន៍បញ្ចប់សង្គ្រាមនៅស្រុកខ្មែរហើយបើកឲ្យមានការបោះឆ្នោតសេរីប៉ុន្តែសារជាថ្មីម្ដងទៀតប្រទេសកម្ពុជាធ្លាក់ទៅក្នុងការប្រទាញប្រទង់រវាងចិននិងវៀតណាមដដែលព្រោះអ្នកនយោបាយខ្មែរដែលបានបង្កវិនាសកម្មដោយរុញច្រានប្រទេសកម្ពុជាឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃកុម្មុយនីបានវិលមកវិញដដែលនៅក្នុងរបបថ្មី ដូច្នេះឃើញថាប្រទេសកម្ពុជាមានសង្គ្រាមរហូតពីឆ្នាំ1990ដល់ឆ្នាំ1990គឺនៅពេលដែលអង្គការសហប្រជាជាតិចុះមកធ្វើអន្តរាគមន៍អសន្តិសុខដែលខ្មែរក្រហមបានបង្កនៅពេលអន្តរាគមន៍របស់អង្គការសហប្រជាជាតិជាសង្គ្រាមតូចមួយដែលគ្មានបរទេសនៅពីក្រោយហើយដូចនេះអង្គការខ្មែរក្រហមត្រូវបានបែកបាក់រលំរលាយខ្លួនឯងតែម្ដងក្នុងរយៈពេលដ៏ខ្លី ប្រទេសកម្ពុជាមុនពេលវត្តមានរបស់បារាំងមកតាំងទីនៅប្រទេសកម្ពុជាប្រទេសនេះស្ថិតនៅក្នុងការប្រទែងប្រទង់រវាងចក្រភពអណាមនិងប្រទេសសៀមដែលក្រោយពីឆ្នាំ1853បានបដូរឈ្មោះជាប្រទេសថៃនៅឆ្នាំ1853ដោយខ្លាចចក្រភពអណាមនិងស្រុកសៀមយកស្រុកខ្មែរទៅចែកគ្នាមួយចំហៀងម្នាក់ព្រះបាទអង្គឌួងបានសុំឲ្យបារាំងមកជួយធ្វើអន្តរាគមន៍ ប៉ុន្តែតតែដាប់ឆ្នាំក្រោយមកទើបបារាំងបានសម្រេចមកជួយខ្មែរតាមរយៈសន្ធិសញ្ញាអាណាព្យាបាលបារាំងចុះហត្ថលេខានៅថ្ងៃទី11ខែសីហាឆ្នាំ1871វត្តមានរបស់បារាំងបាននាំឲ្យមានការប្រឆាំងយ៉ាងខ្លាំងពីសំណាក់អ្នកតស៊ូខ្មែរអស់រយៈពេល90ឆ្នាំ គឺរយៈពេលដែលបារាំងត្រួតត្រាស្រុកខ្មែរនៅក្នុងរយៈពេលនោះបារាំងបានផ្ដាច់ប្រទេសកម្ពុជាពីអំណាចឥទ្ធិពលរបស់សៀមប៉ុន្តែមុននឹងចាកចេញពីឥណ្ឌូចិនពុំបានគិតគូរប្រគល់ទឹកដីខ្មែរដែលប្រទេសវៀតណាមបានកាប់ផ្ដាច់យកទៅតាំងពីសតវត្សរ៍ទី17មកឲ្យខ្មែរវិញឡើយ ទោះបីមានការតស៊ូយ៉ាងខ្លាំងក្លាពីសំណាក់ចលនាដេញបារាំងចេញពីស្រុកក្តីគឺតាំងពីអាចារ្យស្វាពោកំបោស៊ីវត្ថារហូតដល់សឺនងុកថាញ់សឺនងុកមិញអាចារ្យហែមជូជាដើមក៏បារាំងបានជួយប្រទេសកម្ពុជាឲ្យក្លាយទៅជាប្រទេសសម័យទំនើបមួយដែរនៅឆ្នាំ1953បន្ទាប់ពីមានការតស៊ូទាមទារឯករាជ្យពីសំណាក់ចលនាខ្មែរផ្សេងៗ ជាពិសេសពីសំណាក់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុបារាំងក៏សុខចិត្តប្រគល់ឯករាជ្យឲ្យខ្មែរប៉ុន្តែដោយមានការទើសទាល់ក្រៃលែងដែលហេតុថាផុតពីបារាំងទៅស្រុកខ្មែរនឹងខ្លាចទៅជាចំណីរបស់បណ្ដាប្រទេសកុម្មុយនីនៅក្នុងតំបន់ពលគឺប្រទេសវៀតណាមនិងប្រទេសចិនជាពុំខានការប្រមាថមើលទុកជាមុននេះរបស់មជ្ឈិមប្រទេសពុំខបន្តិចណាឡើយ ព្រោះចាប់តាំងពីឆ្នាំ1960នយោបាយអព្យាក្រឹតខ្មែរបានត្រូវគំរាមកំហែងដោយប្រទេសចិននិងប្រទេសវៀតណាមដែលនៅពេលនោះ
khát khao bùng rít bùng rắn là thị công minh nơi khnông đập bắn giang một miền nhật protein việt nam kháng chiến tam rồi dẹt cho lana việt mình ban bằng cả cho lana công minh khmai mũi nơi sọc mai rì ái sầm bạch nơi rồi đom xe hà nội co quan trót cho lana nị đại đòi bạc đáy ao còn tọt việt cống tăng tít nơi lơ tật đầy khmai tam cá sao sống pi protein chấn đa cá nú miền pan cá về xã hạ rọt amrek ao chèn óc pi ăn đu chấn đạm bay cả đập dốc phù mập hiện đi tăng mũi tại mặt đòn cả đam lái sầm bạch nơi rồi đom xe hà nội promogrot nơi protein campuchia còn tại protein nâng xã hạ rọt amrek bên nô ព្រោះអាមេរិកបានលើកទ័ពមកធ្វើសង្គ្រាមប្រឆាំងនឹងលទ្ធិកុម្មុយនីស្តនៅលើទឹកដីប្រទេសវៀតណាមប៉ុន្តែក្រោយមកព្រះអង្គក៏ធ្លាក់បន្តិចម្ដងៗទៅក្នុងកណ្ដាប់ដៃចិនឬបំរះខ្លួនលែងរួចនៅឆ្នាំ1959ចិននិងសហភាពសូវៀតដែលជាប្រទេសកុម្មុយនីស្តដូចគ្នាទាស់តែងគ្នាយ៉ាងខ្លាំង ក្រោយទំនាស់នោះចលនាកុម្មុយនីស្តនៅស្រុកខ្មែរក៏បែកចេញជាពីរក្រុមបដិបដាយ ក្រុមមួយឧបត្ថម្ភដោយចលនាវៀតមិញប្រទេសវៀតណាមខាងជើងមានសហភាពសូវៀតគ្រប់គ្រងហូជីមីនខ្លាចចិនយកទឹកដីក៏បែរទៅរកបដិវត្តន៍សូវៀតវិញការដើមឡើយប៉ុលពតក៏ស្ថិតនៅក្នុងចលនានេះដែរប៉ុន្តែចាប់ពីឆ្នាំ1965បានសម្រេចយកចិនជាបង្អែកវិញហើយបង្កើតបកកុម្មុយនីស្តកម្ពុជានៅខែមេសាឆ្នាំ1965 ក្រុមប៉ុលពតដែលសម្ដេចនរោត្តមសីហនុឲ្យឈ្មោះថាខ្មែរក្រហមបានវារលំរបបសាធារណរដ្ឋខ្មែរដឹកនាំដោយឧត្តមសេនីយ៍លន់នល់និងសិរីមតៈហើយដែលមានសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងការវារលំរបស់ប៉ុលពតនេះបានត្រូវសម្ដេចនរោត្តមសីហនុចូលរួមផងដែរព្រោះព្រះអង្គស្មានថាបើរបបលន់នល់រលំព្រះអង្គនឹងបានត្រឡប់មកកាន់អំណាចវិញប៉ុន្តែការពិតគឺប៉ុលពតទេដែលជាកូនអុករបស់ចិនពិតប្រាកដ អំណាចទាំងអស់ធ្លាក់ទៅក្នុងដៃខ្មែរក្រហមនៅថ្ងៃទី15ខែមេសាឆ្នាំ1975រីឯព្រះអង្គបានត្រឹមមានតួនាទីជាប្រមុខរដ្ឋគ្មានអំណាចប៉ុណ្ណោះមុននឹងខ្លាចខ្លួនទៅជាអ្នកទោសរបស់ពួកនេះបន្ទាប់ពីព្រះអង្គសូមលាលែងពីមុខតំណែងប៉ុលពតបានយកព្រះអង្គនិងក្រុមគ្រួសារទៅឃុំទោសក្នុងព្រះរាជវាំង ចិនក៏ពង្រឹងរវល់នឹងវាសនាបែបនេះរបស់អតីតប្រមុខរដ្ឋខ្មែររូបនេះដែរព្រោះនៅពេលនោះប្រទេសចិនដែលបានទទួលជ័យជំនះទាំងស្រុងនៅប្រទេសកម្ពុជាពុំត្រូវការព្រះអង្គទៀតឡើយប៉ុន្តែអ្វីដែលចិនមិនបានគ្រោងទុកជាមុនគឺការដែលប្រទេសវៀតណាមនិងសហភាពសូវៀតឆ្លៀតយកឱកាសដែលខ្មែរក្រហមសម្រាប់ប្រជាជនឯងដោយរងគៀលហើយបែកបាក់ផ្ទៃក្នុងដើម្បីវាយកប្រទេសកម្ពុជាតែម្ដង ទំនាស់រវាងបងប្អូនកុម្មុយនីស្តទាំងពីរនេះមានជាយូរណាស់មកហើយប៉ុន្តែតរតែឆ្នាំ1979ឆ្នាំ1979ទើបវៀតណាមវារលំរបបខ្មែរក្រហមបានហើយដាក់ខ្មែរក្រហមមួយក្រុមទៀតឲ្យមកជំនួសនៅពេលដែលប្រទេសវៀតណាមត្រូវត្រាស្រុកខ្មែរទាំងមូលអស់រយៈពេលដប់ឆ្នាំប្រទេសដែលជាសត្រូវនិងសហភាពសូវៀតមានជាអាត ប្រទេសមួយចំនួននៃសមាគមអាស៊ីអាគ្នេយ៍ព្រមទាំងប្រទេសជិតនិងសហរដ្ឋអាមេរិកផងដែរបាននាំគ្នាជួយចលនារំដោះខ្មែរយ៉ាងពេញទំហឹងគឺចលនាតស៊ូខ្មែរ3ក្រុមដែលនៅក្នុងនោះមានពួកខ្មែរក្រហមផងដែររីឯក្រុមទី2ទៀតគឺក្រុមរាជានិយមនិងក្រុមអ្នកប្រជាធិបតេយ្យនៅទីបំផុតបន្ទាប់ពីសហភាពសូវៀតរលំរលាយទៅវៀតណាមគ្មានជម្រើសអ្វីទៀតក្រៅពីដកទ័ពថយឡើយសន្និសីទអន្តរជាតិទីក្រុងប៉ារីឆ្នាំ 1981ដោយ81នឹងកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ1991បានបញ្ចប់អធិការខ្មែរដោយមានអន្តរាគមន៍ពីអង្គការសហប្រជាជាតិនៅឆ្នាំ1996ចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្រេចទៅតាមមីសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន វិជុកខ្មែរប៉ុសសូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិជុកខ្មែរប៉ុសនេះថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសម្ភារស្ដីអំពីការចងសម្ព័ន្ធភាពគណៈបកខ្មែររួមរួមជាតិនិងគណៈបកយុទ្ធធម៌ជាតិខ្មែរចាសសម្រាប់កិច្ចសម្ភារនេះសម្ភារដែលលោកសុវណ្ណធីទៅកាន់លោកញឹកមុនឆៃ ដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅជាដំបូងសូមជម្រាបសួរអាដាមញឹកមិនឆៃបាទបាទសូមជម្រាបសួរបាទអាដាមឃើញថាកាលពីថ្ងៃទី18ខែមករាឆ្នាំ2017នេះ
ក្នុងនាមជាប្រធានគណៈបកប្រជាជាតិខ្មែររូបរួមជាតិនិងគណៈបកយុតិធធនិងគណៈបកយុតិធធជាតិខ្មែររបស់លោកដិតហេរិទ្ធីបានចុះហត្ថលេខាចងសម្ព័ន្ធភាពជាមួយគ្នាចង់ជម្រាបសួរឯកឧត្តមថាតើហេតុអ្វីបានមានការចងសម្ព័ន្ធភាពរបៀបគណៈបកទាំងពីរនឹងកើតឡើងបាន ខ្ញុំសូមអរគុណខាងខ្មែរពោះហើយទាក់ទងនឹងសំណួរនេះខ្ញុំសូមជម្រាបជូនថាក្រោយពីយើងខ្ញុំបានបង្កើតគណៈបកខ្មែររួមជាតិរួចមកដែលមានអាយុកាលមកដល់ពេលនេះវាយើងគិតទៅរយៈពេល10ខែហើយក្នុងរយៈពេលនេះគឺមានបងប្អូនពីមជ្ឈដ្ឋាននានា បានមកចូលរួមជាគាំទ្រដល់គណៈបកនៅរួមជាតិនេះហើយក្នុងនោះក៏មានបណ្ដាបកនយោបាយដូចខ្ញុំធ្លាប់បានជម្រាបជូនហើយថាមាន6គណៈបកដែលបានមានការទំនាក់ទំនងគ្នាក្នុងគោលដៅដើម្បីគឺកិច្ចសហប្រតិបត្តិការសម្ពន្ធជាមួយគ្នាដែលអាចឈានទៅ រួមគ្នាតែមួយដើម្បីធ្វើការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2018ប៉ុន្តែនៅក្នុងចំនួន6គណៈបកនេះគឺយើងបានសេចក្តីគ្នាយ៉ាងល្អិតល្អន់ហើយត្រូវប្រើរយៈពេលនោះយ៉ាងយូរដោយសារតែមានបទពិសោធន៍ជាការកន្លងមកនេះគឺថាការរួមគ្នាដំណើរការបានតែនៅ ឋានៈពូលអីចឹងទៅហើយយើងរួមថាអាចមានតែលើกระดาษអីចឹងទៅប៉ុន្តែការជាស្ដែងនៅមូលដ្ឋាននឹងវាមិនមានការរួមគ្នាបានល្អដែលធ្វើឲ្យសម្លេងនឹងវាមានការដែលមិនកើនឡើងអញ្ចឹងហើយដោយផ្អែកលើបទពិសោធន៍នេះធ្វើបានមានការតែតិចគ្នារលិតអន់ហើយប្រើរយៈពេលយូររហូតដល់ចុងក្រោយនេះគឺ ក្នុងប្រមួយគណៈបកនឹងគឺជាពិសេសគណៈបកខ្មែររួមជាតិបានឆ្លងកាត់អង្គប្រជុំគណៈកម្មការនាយកដែលជាអង្គការកំពូលរបស់គណៈបកនឹងបានសម្រេចនៃឲ្យយើងខ្ញុំនេះធ្វើសុភនភាពនោះតែពីគណៈបកទេក្នុងប្រមួយនឹងបាទហើយកន្លងមកកាលពីឆ្នាំ18 មករានឹងគឺបានចាប់ផ្ដើមគឺពិធីចុះហត្ថលេខាអំពីកិច្ចសហប្រតិបត្តិការនេះរវាងគណៈបកខ្មែររួមជាតិជាមួយនឹងគណៈបកយុតិធធជាតិខ្មែរហើយនៅសល់គណៈបកមួយទៀតនេះដែលនៅពេលអនាគតនេះនឹងធ្វើពិធីនឹងទៅគ្នាដែរអំពីមូលហេតុនៃការដែល យើងឈានទៅធ្វើសម្ព័ន្ធភាពជាមួយគ្នានេះគឺទី1ជាមួយនៅគណៈបកយុទ្ធជាតិខ្មែរគឺអ្នកដឹកនាំគណៈបកក៏ដូចជាកម្មជនដែលភាគច្រើននោះសុទ្ធតែអតីតអ្នកដែលធ្លាប់បានតស៊ូនៅព្រំដែននោះគឺសំហេសម្ដេចព្រះរតនជ័យអនុសម្ដេចអូសម្ដេចតានេះ ហើយអានឹងចំណុចទី1ចំណុចទី2ដោយសារគោលជំហរក៏ដូចជាគោលនយោបាយរបស់គណៈបកទាំងពីរនេះគឺវាមានការស្ដៀងគ្នាបាទស្ដៀងគ្នាតែចឹងហើយបានមានការឈានទៅធ្វើសម្ពន្ធភាពនេះហើយបញ្ហាដែលសំខាន់មួយទៀតគឺយើង មានបំណងក្នុងការដែលរួមរោមខ្មែរអ្នកស្នេហាជាតិទាំងអស់នឹងគឺដោយបានជាកម្លាំងជាធ្លុងមួយដើម្បីយើងឈានទៅដោះស្រាយបញ្ហាប្រជាជាតិនិងជាជនយើងដែលកំពុងប្រឈមបច្ចុប្បន្ននេះជាចំណុចដែលសំខាន់ដែលធ្វើឲ្យយើងមានការរួមរោមគ្នាសម្ពន្ធភាពគ្នាបាទអរគុណអាដាម អាដាមអំបញ្ញមិញបានលើកឡើងថាគោលនយោបាយរបស់គណៈបកទាំងពីរនឹងគឺប្រហាក់ប្រហែលគ្នាឬក៏ស្ដៀងគ្នាអាដាមអាចជួយជម្រាបបាន2-3ចំណុចថាស្ដៀងប្រហាក់ប្រហែលគ្នាស្ដៀងគ្នានឹងត្រង់ចំណុចណាខ្លះដែរបាទ
ចំណុចដែលជារួមគ្នានោះគឺទីមួយ ការលោកពៀនរឹកដីឈ្លីក៏ដូចជាការប្រឆាំងក៏ដូចជាការបំបត្តិនៃអំពើពុករលួយហើយសំខាន់គឺគណៈបកទាំងពីរហ្នឹងគឺមានការដឹកនាំការគ្រប់គ្រងតាមដែលប្រជាធិបតេយ្យហ្នឹងឯងដែលជាចំណុចសំខាន់ដែលធ្វើឲ្យយើងឈានទៅក្នុងនេះក៏បានដែលយកគោលនយោបាយហ្នឹងវា ស្របគ្នាបាទស្របគ្នានេះគឺដែលជំរាបជូនបាទការដែលអាចចងសម្ព័ន្ធភាពរវាងគណៈបកទាំងពីរកើតឡើងហើយដល់អាចជំរាបបានថាតើមានភាគីឬក៏មជ្ឈដ្ឋានខាងក្រៅទេជួយជំរុញឲ្យបង្កើតបានសម្ព័ន្ធភាពហ្នឹងជំរាបជូនថាសព្វសាតអត់មានទេគឺថាដោយមានគណៈបកទាំងពីរនេះផ្ទាល់ដែលដូចខ្ញុំបានជំរាបពីខាងដើមហើយដែលធ្លាប់តែ ស្គាល់គ្នាតាំងពីទសវត្សរ៍80ដែលនៅក្នុងការតស៊ូដល់ទីជាតិនៅទីនោះហើយក៏មានការទំនាក់ទំនងគ្នាជាបន្តបន្ទាប់ជាពិសេសគឺប្រធានគណៈបកយុទ្ធជាតិខ្មែរក្រោយពីដែលបានចូលរួមមួយគ្នាក្នុងកលនាតស៊ូនោះក៏មានឱកាសបានទៅបន្តការសិក្សានៅជាពិសេសនៅសហរដ្ឋអាមេរិកដែលបានទទួលសញ្ញាបត្រ ខាងរដ្ឋខាងច្បាប់ខាងអីនោះមកគឺគាត់បានមកបម្រើជាប្រធានអង្គការសៀនរ៉ូនោះជាយូរទីយូរយាមហើយដែរហើយដល់ចឹងគឺជាបញ្ហាទាំងអស់នេះដែលយើងដែលមានទំនាក់ទំនងគ្នាផ្ទាល់អត់មានពាក្យទីណាឬនយោបាយណាឬសេដ្ឋកិច្ចអត់មកជួយណែ សម្រាប់សម្រួលនោះទេគឺអត់មានទៅដល់សោះចំណុចនោះបាទបាទអាយដមមធម្មតាគេតែងតែចាប់ដៃគូឬក៏ចងសម្ព័ន្ធមេត្រីភាពនឹងជាមួយអ្នកដែលខ្លាំងតាមខ្ញុំសង្កេតមើលទៅគណៈបកយុទ្ធធរបស់លោកបណ្ឌិតហៀងរិទ្ធីនឹងដូចជាមិនសូវមិនដែលសូវឮឈ្មោះអីទេហេតុអ្វីបានជាអាចដាំចាប់យកគណៈបកយុទ្ធធរជាតិខ្មែររបស់លោកបណ្ឌិតហៀងរិទ្ធីនឹងមកធ្វើជាសម្ព័ន្ធភាព មកជុំមិនចាប់ដៃគូជាមួយគណៈបកដែលគេខ្លាំងដូចជាគណៈបកសង្គ្រោះជាតិអីទៅបាទសូមជម្រាបជូនថាដែលយើងខ្ញុំមិនមែនថាចាប់ដៃគូតាពីទេមែនទែនទៅឲ្យតាបកណាក៏ដោយវាទូចធំមិនខ្មិចក៏ដោយឲ្យតាយើងមានគោលនយោបាយមានគោលការណ៍ដូចគ្នាឧត្តមគតិដូចគ្នាការដឹកនាំដូចគ្នាទៅគឺថា យើងនឹងខិតខំប្រឹងប្រែងគ្នាឲ្យបានច្រើនដើម្បីបានជាកម្លាំងដ៏ធំចឹងហើយគឺបញ្ហាវានៅត្រង់ថាយើងដូចយើងខ្ញុំនេះគណៈបកខ្មែររួមជាតិបានដែរថាយើងរួមរោមគ្នាខ្មែរដូចគ្នាទាំងអស់នោះយើងឲ្យគិតថាទូចឬក៏ធំទេឲ្យតែខ្មែរឲ្យមានគំនិតដូចគ្នាស្នេហាជាតិអីគិតផលប្រយោជន៍ជាតិនិងប្រជាជនដែលជាធំទៅយើង ប្រមូលគ្នាទាំងអស់អញ្ចឹងយើងអត់បានហើយចាំតែបាក់ធំបាទយើងណែណែធ្វើទេទោះបីទូចអីក៏ដោយដែលយើងអាចប្រមូលរួមគ្នាបានព្រោះទិសដៅយើងចង់ឲ្យមានការប្រមូលរួមខ្មែរឲ្យបានជាធ្លុងមួយដើម្បីបានជាកម្លាំងដូចជាព្រះបន្ទូលសម្តេចព្រះនរោត្តមសីហនុព្រះអង្គទូលមានបន្ទូលនៅពេលចុងក្រោយថាខ្មែររួមរងគ្នា បកប្រែមកថាខ្មែរយើងខ្លាំងយើងខ្លាំងអញ្ចឹងហើយបានចំណុចទាំងអស់នេះដែលយើងបានគិតហើយមែនទែនទៅគណៈបកយុទ្ធជាតិខ្មែរដែលគិតតែបង្កើតនៅដូចគ្នាដែរប៉ុន្តែដោយសារគិតបានដឹកនាំហៅថាអង្គការ NGO ក្រៅរដ្ឋាភិបាលនោះគាត់មានសាខាមានអីគាត់ច្រើនដែរមែនទែនទៅគណៈថា យកការកន្លងមកទៅការផ្សព្វផ្សាយឲ្យតាមរយៈ YouTube
xây nông vườn sâu bàn từ lồng từ lì ở kia bàn chuột triệu về tròn đê đoạn chẳng hơi hay cất cỏ miền để bắp với nơi chúng mới cất tròn đê chẳng dương có bạn giúp bài những cái trâu ca để chấp bắp để ấy như tròn đập bay một chui phía chìm sẽ chui là bom ôn chìm phật rất nhưng tam mưu than để lục miền bảy hà ấy cất làng mỏ dương trong miền để chấp bắp tròn đập bay cho tôi chui cất để nô mưu than là thân khè sọc bên này và ai đang tập ram cái nạn phá sản cướp chiết thả ta ai đang miền cô cũng non trong trong tập phong phiệt chỉ mùi thế này thằng ngày nào cũng khiom sông chìm riết đôi khiom ăn chìm riết đôi thằng ngày là thu bị thi chọc kinh là sạn phần bạc ca tập phần là phiệt nên đấy là chìm đợi nick chị bàn xuống đây thả chìm mùi cái nạn phá sản cướp chiết cứ khiom mưa khơi thả tăng vị đờ màu ở quê đẹp khiom nè con lòng mô để khiom tên từ lúc lòng thả khiom mình ai châu nè rôm cái này chỉ mui cái nắp bạc sông cua chiết bán để sa cô nội dụng bài cô nội dụng bài là bao cái nắp bạc sông cua chiết nhung khơi thả cất nè lục yên cho rôm hàm nai mũi nốt nai thấy bàn chặt túc mà hàm nai mũi tiệt nướng chia tôi chỉ sờ trâu chăng chẳng hơi hà chấm đôi tình nướng để khiom tớ để lúc bàn cho lòng cắt bật bị sọt để dương bàn khơi nhái nấu sáng nay đập bông bay đi na chín năm mà quân bộ đội chết sập nấu phe là phe nô lô sơn na phục mục lần non lưng ban tâm lệ sắm đại phe nô nằm xiên đủ hơi ban nằm campuchia dương ai trôm ham na chìm xe nấu phe nô cứ sạt ra nằm đây sân khum tha campuchia nương ban tập tu ở với là o chiêng phe môn sáng nay đập bông bay đi na phồn té nấu phe nô cứ tập lập chìa campuchia dương lệ tụ nòng sông kềm mũi để thu ơi chia phần rất khỏe nó rộng túc về thân địa rồi hốt đó cỡ miền bắc khỏe cả hòm cặp sầm lấp ấy rồi hốt đó miền để coi nằm phần bồi chết sập bồn miền còn tập để hàng từ Việt Nam ở chôn mà chui chết đầm lạ nương lạ chẳng dương khi ông thực hiện khơi bắt bị sót nương lý do bài về như hết để còn lo mò dương khi ông để mình ai cầu thu sạ bật cả rư cả rôm chỉ mồi nâng cái nắp bạc từng cột chia từng bán đòi dựng khi ông vô thà bờ nâu tập bậc căn vô cù người vô bài cù chỉ mồ bề mi tế ai nâng thưa than ca nâu không nông tiết cầm bề chia với ai ở cọ chiên sập ngày nâng tiền chẳng bán chấm đôi chân nướng về tiết tin đòn người vô bài đó ra na để cái nắp bạc và trang nắp bạc từng cột chia lúc nâu tập bậc căn cù chỉ mồ cù người vô bài được biết tới nâng tế dựng khi ông vô thà về nợ vì ai thưa ông than ca nó sọc mè nó vì ai ở cọ chiên ở với đây dùng miền sọc ngày thì tiền mà lúc ai đó mang được là hai thà ca cho sủng con khi nâng cứ chọn thưa đồng nào tam lâu rồi bỏ lại phèn rồi đóng xe nục nó và bỏ cụm vốn chiết tạm biệt mai khăn chương trình sân ba ngày bỏ cho nó hàng mục đi qua lập tầm bay bậc hàng sủng con khi ai tu ban cả quan tro là hỗ trợ chứ nè, hay bà tha phải đảm bảo lực lao tháp chẳng đa tam là cô dụ bài bọc mà thầy, nhưng bà cái nạn phạm chỉ chuyên cam vị chia làm pa đôi chín năm ca sự bay thả ta là ai chạy cái ấy dụ đoạn tây chỉ mua tít bán thiệt đấy, bà nên nhom xong đi được chuyên tha là dương cô rộng chăn tệ vị chia ri hơi là phiền luôn á là đôi cái lòng máu năm mà quân bộ đội cao sập bay nướng là nướng đời xa thà bị đợt nơm nướng khiêm bằng sơn đạp hơi thà đời xa thần lại miền thần kềm đời xa để khai miền để bài nhà bài chạy trước đây thì chạy đâu nó bàn thiên từ miền đồng nọ sai để ví dụ rận trời thì mùi dụ rận trời thì pi cũng còn tại nội pi này khiêm vô thà than phiêm nội pi này cứ việc khó vì năm cao sập bay hết ấy bằng khó bằng ôn về chiêu phù rất nó lục dồi tràn cả nó lục đối thà tập nè ngơ bị bỏ công mình đi mà liềm nó mình cần dồi lên sập ngay về chiêu lục miền ca dồi đằng giờ na chiêu sẽ rồi vì dường miền ca bảo cho nó và mà nát bốn trăm mà nát hơi nếu về chiêu lục miền ca dồi đằng vì về chiêu thì bắt tay vì chết rồi phiêm vì chết bắp vì tràn na chẳng khi ông dồi thà việc khóc nít thằng ca nít ấy phiền lúc bà sân về hàng dược nhom cho nên nó dương thui tôi tam bắp ở với đại dương miền để rồi mà hơi nó cứ
ដែលត្រូវដឹកនាំរដ្ឋាភិបាលឬចឹងទៅដែលទៅតាមដែលច្បាប់តាមទម្លាប់ដែលយើងមានបាទបាទអាយដាមសនុមួយទៀត khang sự cứu chiến như khởi như hay thợ lọp khởi thợ lọp bàn được lá bàn biên cả quan tro chẳng chia anh ti bị chia bọt này chúng nam là bị còn là bấy đôi chia cổ nhiều bài chạy tông từ năng chưa đàn tàu bảo vệ chạy tông từ và nhà cách đây và nhà đặt ra chia phía bọt chia bọt ấy nằng hạ ta khang sủng pon phía năng đừng miên cô nhiều bài bạch nạc lại đã làm bấy tiền cho cả quan tro phim trả chân nào nhưng khi ông miên chúng nói pi thông thông để là xâm nhập chia ca để tiết thiên bóng ôn của chia phở rớt dương ở cơm trô đào phần nạp bạc có đôi chia phần nông xung quân phía và dự kỳ ông miên pi chúng nói thống cứ tì mối cô ca đậc nâm phần nạp bạc cô ca đậc nâm phần nạp bạc nâng dương ban thường kết khơi đa phần nạp bạc dụ bài nâu phần nông tì cầm vì chia dương ý cứ biên chúng nói để biện phân mà chúng nốt để chia ca để thu ơi và chia riêng lúc để thầm mình sau bình chật bình thơm đi cứ cô ca ấy khác cứ thà cô ca đất nâm rồi biết nay nó cũng một cũng đông tôi lưu thầy thiên và nạp bạc hay nghĩa khác pro phía xa là rồi biết cứ nay cho đại ca đây và mình bên phải chia tiếp tay thế vừa chia tiếp tay dương bên ca xâm lạch cái ca ấy đòi khuyên trơn và đòi khuyên trơn dương dễ chẳng chóng dương chóng tìm mối miền cô ca nâng mà chấm đồn nâng cứ chúng ta tìm mối khả nạ bạc dương nhóm nế cứ mà chắc cảm xin khả nạ bạc chia xâm lạch chia cảm chôn được ở khuyên mình bên phật thiên nạ bạc chia mà chắc cảm xin tầm lý ai nâng kê chẳng nâng chia cô ca tìm mối cô ca tìm phí cứ dương đồng con phát và do tự tiết chiết nâng chia chuyên thiệt thống và dương sự kết khơi một đáp bạn vô bài còn lo một để miền vật từ miền ở Campuchia cho nên miền cả kết khu vì phát và do để từ lực rốn rưu gọi phát và do bạc phụ nâng thông thông chiếng phát và do chiết nâng chia chuyên là nâng để sự kết khơi hay khu ca tí bấy cứ cả đặc nâng khu vực rôn cân áp bạc tạm bè chia tìm tay đòi mình ở miền bạn phụ này giống cô san này giống thì sẽ cầm bơ phụ của lồi chẳng là chẳng nói cô ca thằng ở ní để dương khi ông bàn mưa khơi bạn này giúp bài nên nó có thể cảm chia dương miền cả địa phần chúng nói như chỉ trơn chẳng dương khi ông đang cất nặng bạn một nước đại nhà chật thả nâng thương mách ở chúng nói cần của màn nó cứ để cô ca miền nó chúng nó cài bàn lò nó chia chúng nói mùi hay bài hà ní cứ mình ai dường dê ta nông bồ mất mình ai dường dê ta tự xê nó lê lê ở xó hãy dùng khăn bằng phót cứ ca ăn vật chịa sẽ đến hay là dường trong ăn vật chịa sẽ đến ôi mà chả than ôi chịa phổ rớt lúc bằng khởi ở phía phổ còn hãy chúng ta tìm phí cứ côn là dụ bài và côn dụ bài thơ mà đá côn dụ bài bởi khi ông bà mơ thở hơi mình đã bạn dụ bài đi đi nâng côn dụ bài vì hạ bè là cái này và dường mưa thấy sạt tầm biên pa nhà bốn nạp tiếp tục đèn tàu về coi pháp bạch hằng phụ lỗi rừng đầy chli rừng xây chợ đầm nâng và dường mưa thấy con té pa nhà sầm khán cứ ca ạn là vớt cái đôi chữ ca sơn gia như thế ca sơn gia đôi thà phiền khổ sơn á dường tàu sầm gia xây trường tốc vẫn đó là chuyện sau đây mình tiến ca ạn là vớt dường ở thư rồi cả thu mình bàn ấy anh ấy đã chia phần hà mối để thu ơi mình đã bạn dụ bài khác để thà miền ca cầm tro hơi ai nhận luyện thì họ được chỉ cần bạn phun bê chứ miền ca cầm tro ấy pi tầm bông ấy chán phần đó ở quê để dương sân gia về khu sơn la tới đó về dương thuộc đất nam rồi thà bị ba tới dương ở cửa rốt ở nông vật ở quê tam để dương sân gia thì chia phần rồi hay việc nhom mưa khơi nạp bạn sang cửa chiên nó là lâu nên đội cho nên là cái nắp bạc phun phê trên đài miền ca sơn gia ở chợ nát và dương sạp tàu và đó là cả anh ở vượt nấy thì dương ở cửa rộp anh ấy đã chia bài nhà trắng dương nhóm nó vui nhà nát ở cả anh ở vượt từ ca sơn gia mới phải chia cửa rộp nó
sân gia away hai yên tàu thuê nắng yên tàu thuê nắng đe chim lợi chim khăn chia rome chia khôn yêu bài để yên chim tàu thuê nắng đầm bay ở việc khó khăn vì mình đã phạm xem xem để chia ca tiện tiền bằng ôn chia phụ nữ nắng cứ thả chim khăn sân gia hai tàu tè thuê tàu ta với đất sân gia cũng ở yên sân gia bốc ra được họ kỳ và ai đó mà bây giờ mới pi kỳ lá có bận muôn dương lại bận đào thì chẳng tới dương cù phi phi mà khang cho ba chị mới chuẩn nói sau riêng riêng luôn chẳng là tầm làm ai đó với những tới trên chị mua những cái nạp bạc cũng chia đây cái nạp bạc chỉ chuẩn cầm một chia thì chặt tụ nơi một đống cho đời xa là chia một đoạn bạc bón cứ lục nghĩa một rô cái nạp bạc đây là lành chia thập tay ai cái pi ca son nhà đã chia chấm nước sôi đã bỏ sủng cua chiết thuần ban đang thả tại đom miền ban mưa khơi chấm nước sôi đã bỏ cái nắp bạc cua chiết trong chấm nước chay chay tiết đấy. Sầm khăn miền chúng tôi mà chúng tôi tiết cứ thì mỗi ca son nhà để dương son nhà hai dương mình phước để dương của họ thì pi cả đất nông cốc rồng cái nắp bạc nữa ngà đôi khi mình thả chơi dương thả dương đất nông cốc rồng nắp bạc đam bẹp chia thịt tay phần đề cả ăn ở vật chuyện đây miền tiến cứ dương ăn khơi miền chia thịt tay bên lên đây về miền là khá chẳng tốt chẳng là trên đất nước chia chấm nơi để miền sơn đã tầm khăn để dương chia niệm chia thịt tay những công ơn chia tạm mượn công ơn tạm miền lữ bổ mất trong ăn ở vật chuyện đây nhà nước thì chia bàn nhà tầm khăn hơi mũi tiến cứ bàn nhà bạc phụ này yếm cơ sa này yếm này tầm khăn na và dương mưa thấy đôi khi nạp bạc được cột chiết lúc miền bắc nhà cột xa thì dòng chân đây nè lúc nông nô để dựng bàn khơi đây rừng cột xa dòng hơi tầm khăn thông chuyện kế cứ ẩm bơ bục lùi này và cả hai dương miền bơ bục lùi nông bạc hơi ngày nào mua dương chiên được đặc nằm rất thà bán và hai chuyện đặc nằm có ở bàn dù đây rồi bơ bục lùi về ai được cứ ơi này cả đặc nằm cả cột rồi và dương miền bắc nhà thấu mình ai đừng nè dùng quay bàn đi bởi dùng mưa thở chẳng là nít chia chấm nốt mà chấm nốt đây dùng nhóm bàn để sự kết khởi và anh đang chấm nốt trong cao thì nơi thứ ngày thi tập phẩm bay khai mẹ gà ra đây thì thứ ngày trong thẩm phòn phía ra viên cái nạp bạc từng tí nâng cứ cái nạp bạc khám ai rụt rụt chết nâng cái nạp bạc dự thọ chết khám ai nâng cứ nằm mong phẩm bố nâng dùng khơi thang cái nạp phẩm phu viên cái nạp bạc từng pi nước ban này chơi tận đo là cái này để cho hạt lấy khả năng những khơi thang này riết trăm chẳng song khang chụp xét khi mà tổng kết khơi khang này riết trăm khang ải đầm khơi thang quạt ban trà phiệt thang khang khang na khang kê khang na khang dương hay miền nặng làm kia nó miền cái chino ta hạ mau nó mình men mau làm bay chỉ bay cái nạp bạc châu kia đấy mau chỉ cho thủng phó này làm bay còn mình chỉ bay cái châu kia tới chẳng khơi tha bầm mưa tới mưa ban chiều thì tất khơi tha đôi hạ mấy đôi chia phụ quan ở toàn miền ca du đăng pi từ thu phò miền ban chỉ bạc loa chẳng trong cái việc du ai đang lại nước tha ta rừng nước người giang mạnh đã của miền ca tiền lực là đã là về đại miền chặt và phía thang kháng kê kháng dương ai bao nhiêu người pi thủng phò là phiền nước từ miền ca ở một châu kia từng tiền ca thư ca tiền ca phát biểu nữa đó xong chấm điểm chuẩn than nên chưa cắt biệt đời rồi dương còn lo mòn nít dương để từ tu bị thi nữa cứ thả dương ở cân bàn để miền cà sọc sai từ lồng từ lưỡi tê xong bay tại chỗ cân nặng bạc để giúp thời chuyện khỏe để sao có được miền tây từ xuống nhóm không có ở cân bàn để bàn lược hay nộp bạc mười tít nữa nhóm cũng đang ngày nay nhóm cầm chân để bàn lược chẳng cà ri chom nữa cứ về nông miền nông miền thả bạc địch bạc nông trắng nông miền là lời hơi dướng còn tập chập đông hào thả để cho vị thị xã cây rồng riêng xã bật bật cao cái nế đầm bay chiên được thu sầm phần hiệp cái nế hơi bàn chiên tấu dương ai rung cái nế bảo cho nó thầm mùi anh úp bàn về từ quân tế bàn hà thằng on nế biển nông miền để ca tự chế cái nế cầm tự chế cái tí nữa tàu tự chế cái nế làm bẹt xong bây tập biển thả chui cái nế nữa ta chui cái nế bị mày chỉ sẽ à pil clay để dùng trò chơi cái này là bảo cho nó cùng bứt sang không dừng cắt nữa trò chơi cái này là mấy chấn cùng bứt chơi tết để cái nắp bạc từng pi bàn cùng cất mà hơi nước cùng cùng để rồi thằng này nữa thì chơi cái này một pi thì mỗi chơi cái này thì pi chiên tôi để thả rôm cái này bảo cho nó sờ con nhám pi quân đập bay tầm mùi chấn về bánh hà từ ở nĩ về đâu
dược tượng chập đơm bởi vì là nè bởi vì ở sầm anh số đáp thả tượng chỗ sân đây tận đơn ấy dược ở tận nè cà kia ở trên tàu nè rồi kia nên tên chẳng qua miền đông miền bánh ha có quá khát đi khá nâng cứ đời xa cả ta nâng còn thế miền chẳng mỹ được nâm thế để có lòng mô để bán chụp kia dược bán được chơi kia cho nên đoàn lúc mệt lắm ăn còn thế niệm vật tòm tiếp tục tiến tôi cần tâm bàn dùng chủ triệp ấy bàn tỏa trìm khuôn ấy tâm ảnh lời tê ấy nạ bạc mẹ rụng rụng chiệt nâng có thử lập bàn dô bà nhà nâng có đạ chôn ông và chung có nạ căm mà thị ca nè dụ vì phía xa đánh đô lục nê rốt đó xâm rạch ở dương ai chú xâm phân phiệp nụ bàn nị đế còn thế vì khai gần là xâm rạch bàn là mang ấy dương chiên được tư kỳ tí nâng phliêm chăng về đồ miền ចំណុចខ្វះខាតបាទបាទជួយចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណទៅដល់អាដាមញឹកមិនឆៃប្រធានគណៈបករូបរួមជាតិដែលបានផ្ដល់ឱកាសឲ្យប្រជុំផ្នែកពតធ្វើបទសម្ភាសន៍តកតងទៅនឹងសម្ព័ន្ធភាពការចងសម្ព័ន្ធភាពរវាងគណៈបកផ្នែករូបរួមជាតិនិងគណៈបកយុទ្ធសាស្ត្រជាតិខ្មែរបាទសូមអរគុណសូមជម្រាបលាអាដាមបាទសូមអរគុណសូមជម្រាបលា ខ្មែរប៉ុស្តិ៍ KPO ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ